ខ្ញុំពិតជាច្រណែននឹងអ្នកដែលទទួលបានខ្សែភាពយន្តគួរឲ្យរំភើបមួយទៀតប្រសិនបើអ្នកមានអារម្មណ៍ធុញទ្រាន់បន្ទាប់ពីអានវាសូមមកទាត់ខ្ញុំចំមុខក្នុងនាមជាអ្នកសរសេរភ្លុកភាពយន្តដែលមានអ្នកតាមដាន0អ្នកចាប់ផ្ដើមថ្ងៃនេះខ្ញុំនឹងចំណាយពេលពេញមួយជីវិតរបស់ខ្ញុំប្រាប់អ្នកអំពីខ្សែភាពយន្តបែបរំភើបនិងគួរឲ្យធុញទ្រាន់ចំនួន100,001នេះត្រូវតែចាប់បាននៅថ្ងៃនេះនៅតែជាសេះដែលខ្ញុំនាំមកជូនអ្នកនៅក្នុងវីដេអូមិនថាវាជាក្មេងស្រីដែលមានអាយុទើបតែ18ឆ្នាំទេឬល្ខោនអូប៉េរ៉ារបស់ Kyoto ដែលបានសម្លាប់មនុស្ស20នាក់ក្នុងអាយុ60ឆ្នាំវាជាផែនការឧក្រិដ្ឋកម្មដ៏ល្អឥតខ្ចោះកំណត់បញ្ច្រាស់អ្នកមិនអាចស្មានដល់ទីបញ្ចប់ដោយមិនបានឃើញទីបញ្ចប់ខ្សែភាពយន្តចាប់ផ្ដើមដោយថាមពលខ្ពស់ក្មេងម្នាក់បានទាត់បាល់ចូលទៅក្នុងផ្លូវដោយចៃដន្យពេលកំពុងបាញ់ប៉ុន្តែនៅពេលដែលគាត់ព្យាយាមរើវាគាត់បានរកឃើញថាបង្អួចនៅជាប់គាត់ត្រូវបានគ្រប់ដោយកំហុសចម្លែក ដូច្នេះបរិះដែលចង់ដឹងចង់ឃើញត្រៀមខ្លួនដើម្បីរកឲ្យឃើញខ្ញុំបានឃើញបរិះចំណាស់សក់សំណាក់ស្លាប់នៅលើគ្រែរាងកាយត្រូវបានខូចទ្រង់ទ្រីយ៉ាងខ្លាំងរួចទៅហើយមុខក៏ត្រូវបានគ្របដោយទឹកសន្សើមផងដែរវាពិតជាគួរឲ្យស្អប់ខ្ពើមណាស់ប៉ូលីសដែលត្រូវបានគេហៅភ្លាមនោះក៏បានទៅដល់កន្លែងកើតហេតុដែរដោយសារតែការពិតដែលថាមនុស្សចាស់រស់នៅតែម្នាក់ឯងអស់រយៈពេលជាយូរមកហើយគ្មានគ្រួសារទេដូច្នេះប៉ូលីសក៏មិនបានធ្វើកសោវិច័យលើរាងកាយដែរបរិះចំណាស់បានបដិញ្ញាចិត្តដោយផ្ទាល់ថាបានស្លាប់ដោយសារបុព្វហេតុធម្មជាតិវាមិនចំណាយពេលយូរទេសមត្ថកិច្ចจะបានរកឃើញសាកសពអ្នករើសអេតចៃវ័យចំណាស់ម្នាក់នៅក្រោមស្ពានមិនដូចពីមុនទេអ្នកស្លាប់មានស្នាមជុំត្រង់ក្បាលដូច្នេះប៉ូលីសក៏ជឿជាក់ថានេះគឺជាការស្លាប់ដោយចៃដន្យការស្លាប់ពីរលើកជាប់គ្នាហើយពួកគេសុទ្ធតែជាមនុស្សចាស់ដែលរស់នៅម្នាក់ឯងតើនេះគ្រាន់តែជាការចៃដន្យទេម្ចាស់ផ្ទះនៃអ្នកស្លាប់ឈ្មោះសេនដេសូដើមឡើយមានការសង្ស័យតិចតួចរហូតដល់ភេទកម្មម្នាក់ទៀតគឺផ្ទះរបស់ឡាវគួយប្រមូលថ្លៃឈ្នួលភីគីមខាងទៀតបាននិយាយថាបរិះទាំងពីរត្រូវបានគេធ្វើឃាតវាប្រែថាឡាវគួយបានធ្វើការជាអ្នកស៊ើបអង្កេតប៉ូលីសនៅពេលគាត់នៅក្មេងយោងទៅតាមគាត់កាលពីសប្តាហ៍មុននៅថ្ងៃអង្គារនិងថ្ងៃពុធគាត់ក៏បានឃើញអ្នកស្លាប់ទាំងពីរនាក់នៅក្នុងព្រះវិហារប៉ុន្តែមកដល់ថ្ងៃប្រហ័សពួកគេទាំងពីរមិនបានមកទេដូច្នេះគាត់សន្មតថាអ្នកទាំងពីរត្រូវបានសម្លាប់នៅយប់ថ្ងៃពុធវាបានរំហឹមគាត់ពីដៃចាស់តាំងពី30ឆ្នាំមុននៅពេលនោះបរិះចំណាស់ដែលរស់នៅតែម្នាក់ឯងត្រូវបានខ្លាញ់ធ្វើជាអ្នកធ្វើអត្តឃាតបន្ទាប់មកឃាតករបានជ្រើសរើសក្មេងស្រីវ័យក្មេងហើយថ្ងៃនេះកើតឡើងជាថ្ងៃពុធជាមួយនឹងបទពិសោធន៍របស់ប៉ូលីសព្រមទន់ជាច្រើនឆ្នាំឡើយគួយវិនិច្ឆ័យថាអាចនឹងមានជនរងគ្រោះថ្មីនៅយប់នេះប៉ុន្តែលោក Shen Deshu មិនជឿលើការវិភាគរបស់គាត់ទេសូម្បីតែគិតថាគាត់និយាយមិនសមហេតុសមផលដូច្នេះត្រៀមខ្លួនចាក់ចេញពីទីនេះនៅពេលបិទប៉ុន្តែគាត់បានរកឃើញថាសោទ្វាររបស់ឡាវគួយត្រូវបានខូចខ្ញុំមានគម្រោងមកនៅថ្ងៃស្អែកដើម្បីជួសជុលវាគាត់មិនបានដឹងទេថានេះជាលើកចុងក្រោយដែលអ្នកទាំងពីរបានជួបគ្នានៅពាក់កណ្ដាលអាធ្រាត្រទ្វារផ្ទះរបស់ឡាវគួយត្រូវបានផ្លុំដោយខ្យល់ភ្ញាក់ពីត្រជាក់គាត់ក្រោកឡើងយ៉ាងលឿនហើយស្ទុះទៅបិទទ្វារហើយនៅព្រឹកបន្ទាប់ Shen Deshu បានដោះសោថ្មីហើយនឹងជំនួសវាសម្រាប់ឡាវខៃប៉ុន្តែគាត់បានស្រែកជាយូរមកហើយឡាវគួយទើបតែអង្គុយនៅលើដីហើយមិនបានឆ្លើយតបដូច្នេះ Shen Deshu បានដើរនៅក្នុងបណ្ដាសាជាលទ្ធផលខ្ញុំបានឃើញការភ័យខ្លាចមួយមិនយូរប៉ុន្មានប៉ូលីសបានឡោមព័ទ្ធកន្លែងកើតហេតុដោយការរំពឹងទុកពួកគេបានចាត់ទុកការស្លាប់របស់ជូគឺជាការធ្វើអត្តឃាតបន្ទាប់មកអ្នកស្ម័គ្រចិត្តព្រះវិហារ2នាក់បានប្រាប់ប៉ូលីសShen Deshu បានស្នើសុំឲ្យឡាវខៃបង់ថ្លៃឈ្នួលជារឿងនិយាយរឿងដើម្បីជំរុញឲ្យគាត់ទៅឆ្ងាយដូច្នេះពួកគេគិតថាមរណភាពរបស់ឡាវគួយត្រូវបានបង្ខំដោយម្ចាស់ផ្ទះហើយមិនយូរប៉ុន្មានព័ត៌មានបានផ្សព្វផ្សាយនៅក្នុងសហគមន៍អ្នកស្រុកមិនត្រឹមតែស្ដីបន្ទោសសេនឌីជ្រូកប៉ុណ្ណោះទេសូម្បីតែភោជនីយដ្ឋានក៏មិនមានមុខជំនួញរបស់គាត់ទៀតដែរជ្រូកសេនឌីគឺមិនអាចពន្យល់បានទេដើម្បីបង្ហាញពីភាពគ្មានកំហុសរបស់គាត់បានមកដល់ផ្ទះរបស់ឡាវគួយម្ដងទៀតនៅពេលដែលគាត់ចូលទៅក្នុងទ្វារគាត់ត្រូវបានជន់ចម្លែកម្នាក់វាយតើអ្វីទៅជាភាពភ័យរន្ធត់នៃលាមកនោះខ្ញុំបានរងចាំពី3ថ្ងៃស្ត្រីឡានក្រុងហេតុអ្វីមិនរត់3ម៉ាយមនុស្សនេះគឺជាអតីតមិត្តរួមការងាររបស់ឡាវស៊ីឡាវពូកំពុងស៊ើបអង្កេតរកមូលហេតុនៃការស្លាប់របស់ឡាវឈួយបានមកទីនេះជាពិសេសដើម្បីរកតម្រុយគាត់មិនជឿថាលទ្ធផលនៃការស៊ើបអង្កេតដែលផ្ដល់ដោយប៉ូលីសទេដោយសារតែឡាវគួយបានទិញសម្បត្តិយន្តហោះរួចហើយដើម្បីរកកូនប្រុសរបស់គាត់ដូច្នេះឡាវពូច្បាស់ណាស់ថាឡាវគួយនឹងមិនធ្វើអត្តឃាតខ្លួនឯងឡើយប៉ុន្តែឡាវគួយទើបតែស្លាប់មួយថ្ងៃមុននេះទេឃាតកម្មថ្មីកើតឡើងម្ដងទៀតសេអេនត្រឡប់មកពីធ្វើការវិញដើម្បីរកមិត្តល្អបំផុតរបស់គាត់ញ៉ាំនៅលើបង្គន់ហើយពួកគេត្រៀមខ្លួនបញ្ឈប់វាប៉ុន្តែនៅពេលដែលគាត់ចាប់មិត្តរបស់គាត់បានរកឃើញថាមិត្តរបស់គាត់ត្រូវបានគេធ្វើឃាតយ៉ាងសាហាវស៊ីអេនមានការភិតភ័យយ៉ាងខ្លាំងចំពោះឈុតនេះការភ័យខ្លាចធ្វើឲ្យគាត់ធ្លាក់ចុះក្នុងពេលជាមួយគ្នានេះគាត់បានយកទូរស័ព្ទរបស់គាត់ចេញហើយគ្រោងនឹងទូរស័ព្ទទៅប៉ូលីសពួកគេមិនដឹងថាគ្រោះថ្នាក់កំពុងចូលមកទេពួកគេមិនដឹងថាគ្រោះថ្នាក់នឹងមកដល់ដោយស្ងាត់ស្ងៀមទេភ្លាមនោះពន្លឺនៅក្នុងបន្ទប់បានចេញទៅក្រៅដៃធំមួយគ្រប់មាត់របស់គាត់យ៉ាងតឹងបន្ទាប់មកគាត់បានបោះគាត់ទៅដីចលនានៅជាន់ខាងលើភ្ញាក់ឡើងភ្លាមនៅជាន់ក្រោមសេនដេសូនៅពេលនេះគាត់មិនបានកត់សម្គាល់អ្វីចម្លែកទេសេននៅក្នុងបន្ទប់បានព្យាយាមរត់គេចយ៉ាងខ្លាំងប៉ុន្តែភ្លាមនៅពេលដែលគាត់ឡើងទៅមាត់ទ្វារគាត់ត្រូវបានបរិះនោះបោះទៅដីដោយខ្មៅជាមួយធុកសន្លប់នៅនឹងកន្លែងរងចាំរហូតដល់ព្រឹកបន្ទាប់ដោយមិនដឹងថាភេទកម្មម្នាក់ទៀតត្រូវបានសម្លាប់លោកសេនដេសូបានទៅភោជនីយដ្ឋានអាហារពេលព្រឹកដើមបីបរិភោគដោយធម្មតាជាលទ្ធផលខ្ញុំបានជួបឡាវពូម្ដងទៀតអ្នកទាំងពីរជួបគ្នានៅពេលមើលឃើញដំបូងឡាវពូបាននិយាយអំពីករណីចាស់កាលពី30ឆ្នាំមុនតាមការវិភាគរបស់ឡាវពូឃាតករបានសម្លាប់មនុស្សវ័យចំណាស់ចំនួន3នាក់ជាប់គ្នាមុនពេលគ្រាន់តែហាត់ហើយប្រកាសជានឹងផ្ដោតលើនារីវ័យក្មេងបន្ទាប់
ហៀរអ្វីដែលឡៅពូបាននិយាយ Shen Deshiu មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែគាត់ចាំបានថាមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏សាហាវមួយនៅជាន់ខាងលើផ្ទះរបស់ CN កាលពីយប់មិញនេះធ្វើឲ្យគាត់ព្រួយបារម្ភអំពីសុវត្ថិភាពរបស់សេនដូច្នេះគាត់ប្រញាប់ក្រោកចេញពីភោជនីយដ្ឋានពេលព្រឹកឡៅពូក៏ធ្វើតាមដែរប្រកាសណាស់ពេលអ្នកទាំងពីរចូលក្នុងផ្ទះភ្លាមគេឃើញមានឈាមច្រើននៅលើដីឡៅពូបានបើកទូទឹកកកយ៉ាងខ្លាំងដើម្បីមើលប៉ុន្តែបានរកឃើញក្បាលនៅខាងក្នុង Shen Deshiu បានទទួលស្គាល់ថាវាជាមិត្តល្អបំផុតរបស់ Cheyenne ខ្ញុំមិនដែលឃើញ Shen Deshiu វេទនាបែបនេះក្រោកឡើងហើយត្រៀមហៅប៉ូលីសដោយមិននឹកស្មានដល់វាត្រូវបានឡៅពូបញ្ឈប់ភ្លាមតើវាមានបុរាណប៉ុន្មានដែលពាក់អាវពណ៌ខៀវនិងក្រហមចាប់ផ្ដើមមើលរឿងនេះមុនហើយទើបតែចូលរួមម្ដងទៀតប្រហែលជាមិនពួកគេមិនអាចទូរស័ព្ទទៅប៉ូលីសនៅក្នុងស្ថានភាពនេះបានទេនៅពេលដែលប៉ូលីសចូលរួមឃាតករទំនងជាសម្លាប់ក្រេសដោយផ្ទាល់ហើយពូនិយាយត្រូវឥឡូវនេះក្រេសត្រូវបានចាក់សោនៅក្នុងបន្ទប់ក្រោមដីដែលមានពន្លឺស្រអាប់ Shen Deshiu មានការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែគាត់ជាមនុស្សតែម្នាក់គត់នៅក្នុងទីក្រុងដែលមិនបាននិយាយអាក្រក់អំពីខ្លួនគាត់ហើយការឃើញគាត់មានអារម្មណ៍ចង់ឃើញកូនស្រីរបស់គាត់វាគឺជាព្រះគុណរបស់ពួកគេទាំងពីរពិភាក្សានិងសម្រេចចិត្តស្វែងរកឃាតហើយជួយសង្គ្រោះគាត់ដោយដៃរបស់ពួកគេផ្ទាល់ឡៅពូបានដកហូតឯកសារឧក្រិដ្ឋកម្មឃាតករកាលពី30ឆ្នាំមុនហើយវាមិនមានបញ្ហាទេប្រសិនបើវាជាបុរសចំណាស់ដែលស្លាប់ឬស្ត្រីវ័យក្មេងពួកគេជាមនុស្សឯកោហើយអ្នកនៅរស់រានមានជីវិតតែមួយគត់គឺថៅកែស្ត្រីនៃហាងនំបងអាំងប៉ុន្តែគាត់មានការខកចិត្តដោយសារការប៉ោះទង្គិចផ្លូវចិត្តទីបំផុតបានបរាជ័យក្នុងការផ្ដល់ឲ្យប៉ូលីសនៅតម្រុយដែលមានប្រយោជន៍ឡៅពូរំលឹកពីទស្សនវិជ្ជានៃឆ្នាំនោះគាត់បានឃើញភ្នែករបស់ឃាតករដោយផ្ទាល់ភ្នែកនៅពេលនោះឡៅគួយនឹងប្រធានក្រុមកំពុងបំពេញបេសកកម្មបុរសស្បែកខ្មៅម្នាក់ស្រាប់តែលេចមុខរថយន្តប្រធានក្រុមមានអារម្មណ៍ថាភីគីមខាងទៀតមានការសង្ស័យបន្តិចបន្តួចដូច្នេះខ្ញុំចេញពីឡានហើយទៅសាកសួរគាត់ជាលទ្ធផលគាត់ត្រូវបានបុរសនោះចាក់សម្លាប់នៅនឹងកន្លែងនៅពេលឡៅពូត្រឡប់មកវិញពីការទិញម្ហូបគ្រាន់តែជួបភ្នែកឃាតករអស់រយៈពេលជាច្រើនឆ្នាំមកហើយគាត់នឹងមិនភ្លេចភ្នែកត្រជាក់របស់ភីគីមខាងទៀតឡើយសំណាងល្អឡៅគួយបានទុកបញ្ជីឈ្មោះមនុស្សដែលគួរឲ្យសង្ស័យមុនពេលគាត់ស្លាប់អ្នកទាំងពីរបានបើកការស៊ើបអង្កេតកញ្ញាតាមអាយុឥឡូវឃាតករមានអាយុជាង60ឆ្នាំហើយមនុស្សចាស់ទាំងនេះគឺថ្លង់ឬពីការភ្នែកមិនមានសមត្ថភាពធ្វើវាម្ដងទៀតទេដោយមើលឃើញថាមិនមានការរីកចម្រើននៅពេលនេះមុខរបស់ឡៅពូមានសភាពអាប់អួរភ្លាមបុរសចំណាស់ម្នាក់រុញប្រពន្ធរបស់គាត់ចាប់អារម្មណ៍សូម្បីតែដៃរបស់គាត់ញ័រដោយមិនដឹងខ្លួននេះបើតាមកំណត់សម្គាល់របស់ឡៅខយវិជ្ជបណ្ឌិតបានផ្លាស់មករស់នៅទីនេះកាលពី6 ខែមុនហើយការស្លាប់ដំបូងបំផុតគឺកាលពី6 ខែមុនឡៅពូសង្ស័យថាគ្រូពេទ្យជាឃាតប៉ុន្តែ Shen Deshiu មិនយល់ស្របទេវិជ្ជបណ្ឌិតនេះមិនត្រឹមតែពូកែសម្រាប់ភរិយារបស់គាត់ប៉ុណ្ណោះទេពួកគេក៏ទៅសួរសុខទុក្ខអ្នកស្រុកជាទៀងទាត់វាមើលទៅដូចជាឃាតករដើម្បីសាកល្បងការស្មានរបស់ខ្ញុំឡៅពូកាត់ជួរដោយផ្ទាល់ហើយអង្គុយនៅមុខគ្រូពេទ្យការអះអាងមិនពិតថាមិនស្រួលខ្លួនភ្លាមនោះប្រពន្ធនៅពីក្រោយនាងបានស្រែកវាបានប្រែទៅជាការមិនអត់ធ្មត់បន្ទាប់មកវិជ្ជបណ្ឌិតបានបញ្ចប់ការពិគ្រោះយោបល់គាត់បានរុញប្រពន្ធរបស់គាត់ឲ្យត្រឡប់ទៅផ្ទះវិញប៉ុន្តែឡៅពូមិនចង់ដើរតាមសេនដេសូរហូតដល់ផ្ទះរបស់គាត់ទេខណៈពេលដែលគ្រូពេទ្យនៅឆ្ងាយ Shen Deshiu បានទៅផ្ទះរបស់គាត់ដើម្បីរក Cheyenne ដែលបាត់ខ្លួនហើយឡៅផាកបន្តតាមដានគ្រូពេទ្យបន្ទាប់ពី Shen Deshiu បានជ្រៀតចូលក្នុងផ្ទះរបស់វិជ្ជបណ្ឌិតគាត់បានបន្តស្វែងរកដានរបស់ Cheyenne នៅខាងក្នុងប៉ុន្តែរកមិនឃើញគ្រាន់តែនៅពេលដែលគាត់ហ៊ាននឹងបោះបង់ចោលចៃដនឲ្យបានរកឃើញផ្ទះមួយដែលមានសោរួមបញ្ចូលគ្នានៅខាងក្រោយផ្ទះខ្ញុំបានឃើញក្តីសង្ឃឹមភ្លាមគាត់បានមកមាត់ទ្វារហើយព្យាយាមបំបែកវាដោយចំហម្យ៉ាងទៀតវិជ្ជបណ្ឌិតប្រែទៅជាទីផ្សារបន្លែដោយសារតែចំនួនមនុស្សច្រើននៅខាងក្នុងឧទ្យានចាស់បាត់បង់គ្រូពេទ្យដោយចៃដនម្យ៉ាងទៀតវិជ្ជបណ្ឌិតប្រែទៅជាទីផ្សារបន្លែដោយសារតែចំនួនមនុស្សច្រើននៅខាងក្នុងឡៅពូបានបោះចោលគ្រូពេទ្យដោយចៃដន្យគាត់ត្រូវហៅ Shen Deshiu ប៉ុន្តែទូរស័ព្ទរបស់ Shen Deshiu គឺស្ថិតនៅជួរមុខនៅពេលនេះ Shen Deshiu នៅតែស៊ូដើម្បីបំបែកសោទីបំផុតខ្ញុំបានបំបែកសោក្លឹបមួយត្រូវបានគេដាក់នៅជុំវិញរបស់គាត់ត្រជាក់នៅទីនោះឬអត់វិជ្ជបណ្ឌិតបានសួរ Shen Deshiu ថាតើគាត់នៅទីនេះដើម្បីលួចលុយហើយ Shen Deshiu បាននិយាយយ៉ាងល្ងង់ខ្លៅថាគាត់នៅទីនេះដើម្បីស្វែងរក Cheyenne ដែលបាត់ខ្លួនសំណាងល្អគ្រូពេទ្យមិនខ្វល់ពីគាត់ទេគ្រាន់តែនិយាយថាគ្មាននរណាម្នាក់នៅទីនេះដែលអ្នកកំពុងស្វែងរកទេសូមឲ្យ Shen Deshiu ចេញពីទីនេះយ៉ាងឆាប់រហ័សប៉ុន្តែចោរលួចជ្រូកនិងចោរមាន់គឺល្អណាស់គាត់ឃើញថាគ្រូពេទ្យមានកំហុសខ្ញុំប្រកាសថាមានអាថ៌កំបាំងនៅខាងក្នុងទ្វារកុំនិយាយអ្វីទាំងអស់ហើយមិនចង់ចាក់ចេញខ្ញុំក៏ចង់បង្ខំផ្លូវរបស់ខ្ញុំចូលទៅក្នុងទ្វារដើម្បីមើលអ្វីដែលកំពុងកើតឡើងប៉ុន្តែគ្រូពេទ្យព្យាយាមបញ្ឈប់គាត់ដូចអ្នកទាំងពីរកំពុងឆ្លោះប្រកែកគ្នាឡៅពុំដល់ទាន់ពេលក្រោមការភ័យខ្លាចនៃសេចក្តីពិត Shen Deshiu បានចូលក្នុងផ្ទះដោយជោគជ័យប៉ុន្តែកន្លែងកើតហេតុនៅពីមុខគាត់បានធ្វើឲ្យគាត់ភ្ញាក់ផ្អើលវាពោពេញទៅដោយជាតិពុលនិងការងារកំពុងដំណើរការវិជ្ជបណ្ឌិតមើលឃើញអាថ៌កំបាំងរបស់គាត់ត្រូវបានរកឃើញដោយមនុស្សពីរនាក់លុតជង្គង់ចុះហើយឲ្យខ្លួនអ្នកទៅបាននិយាយថាគាត់បានធ្វើវាទាំងអស់សម្រាប់ប្រពន្ធរបស់គាត់ដែលពិការនៅលើគ្រែប្រសិនបើពួកគេទូរស័ព្ទទៅប៉ូលីសប្រពន្ធរបស់ពួកគេនឹងត្រូវទុកចោលដោយគ្មានការយកចិត្តទុកដាក់ប៉ុន្តែឡៅពូមិនជឿគាត់ទេគាត់ត្រូវបានគេជឿជាក់ថាគាត់នឹងមិនសារភាពកំហុសរបស់គាត់ទេអ្វីដែលបានកើតឡើងបន្ទាប់មកវាគាត់ឡើងពេកទោះបីភីគីមខាងទៀតងាកទៅរកផេះក៏ដោយគាត់អាចស្គាល់ភីគីមខាងទៀតដូច្នេះគាត់បានយកកបាំងមុខរបស់គាត់ចេញហើយសុំឲ្យគ្រូពេទ្យពាក់វាខ្ញុំចង់ពង្រឹងការស្មានរបស់ខ្ញុំវាជាពេលដែលគ្រូពេទ្យដាក់របាំងមុខហើយក្រឡេកមើលទៅវាជាអារម្មណ៍ដែលធ្លាប់ស្គាល់
ភ្នែកដែលបានបញ្ជាក់លោក Belpio បានដកកាំភ្លើងចេញដោយផ្ទាល់ហើយចិត្តដួលរលំវិជ្ជបណ្ឌិតនេះ Shendeshu កំពុងសម្លឹងមើលរង្វង់នេះលឿនពេកមែនទេបោះជំហានទៅមុខយ៉ាងលឿនដើម្បីបញ្ឈប់ជាលទ្ធផលគ្រាប់កាំភ្លើងទាំងពីរបានធ្លាក់ដល់ដីជួយខ្ញុំមិនមែនជាផែនដីទេខ្ញុំមិនអាចទេយ៉ាងវា Shendeshu បានយកបន្ទះដែកចេញពីរបស់ឡៅពូវានិយាយថាជំងឺវង្វេងវង្វាន់Shendeshu ដែលបានឃើញឈុតនេះចិត្តដួលរំហើយគាត់មិនដែលនឹកស្មានថាគាត់នឹងត្រូវបានបោកបញ្ឆោតដោយជំងឺវង្វេងស្មារតីបន្ទាប់មកគាត់បានតាក់ទងមន្ទីរពេទ្យជាមួយវេជ្ជបណ្ឌិតទុកឲ្យបុគ្គលិកថែទាំសុខភាពយកគាត់ទៅឆ្ងាយភ្លាមកាត់តម្រុយតើសេនឹងជួយសង្គ្រោះយ៉ាងដូចម្តេចសំណួរនេះបានធ្វើឲ្យ Shendeshu ដេកនៅលើគ្រែគេងមិនលក់ពេញមួយយប់មិនយូរប៉ុន្មានសាកសពបុរសចំណាស់ម្នាក់ទៀតដែលរស់នៅតែម្នាក់ឯងត្រូវបានរកឃើញហើយសង្កាត់ចាស់ទាំងមូលនេះបានចេញមកតវ៉ាហើយថៅកែស្រីនៃហាងនំប៉័ងដែលបានឃើញដំណឹងនេះញ័រដោយភ័យខ្លាចដោយសារតែគាត់ដឹងថាគាត់មិនអាចធ្វើអ្វីបានទេឥឡូវនេះខ្ញុំមិនអាចបំបត្តិសុបិនអាក្រក់នេះអស់មួយជីវិតរបស់ខ្ញុំទេដូច្នេះខ្ញុំបានសម្រេចចិត្តឈប់ធ្វើពុតដូចផ្ដាំគំនិតដើម្បីអញ្ជើញ Shendeshu មកហើយប្រាប់ការពិតលុយគឺនៅក្នុងរណ្ដៅទៅបងប្រុសធំរបស់ខ្ញុំរណ្ដៅពួកគេសម្លាប់មនុស្សស៊ុនខេនីធ្វើទឹក523ដូច្នេះខ្ញុំនឹងទទួលបានប្រដាប់ប្រដាក្មេងលេងដើម្បីរំនៅរយ៉ារបស់វាបន្ទាប់ពីបានដឹងព័ត៌មានShendeshu បានទៅមន្ទីរពេទ្យភ្លាមដើម្បីទៅលេងឡៅភូខ្ញុំមានគម្រោងប្រាប់គ្នាទៅវិញទៅមកនៅតម្រុយទាំងពីរនេះដូច្នេះគាត់អាចសន្និដ្ឋានពីអត្តសញ្ញាណរបស់ឃាតកទោះជាយ៉ាងណាក៏ដោយនៅពេលគាត់មកដល់មន្ទីរពេទ្យគាត់បានរកឃើញថាឧទ្យានចាស់ដែលមានជំងឺធ្ងន់ធ្ងរបានភ្លេចគាត់ឥឡូវនេះការចងចាំរបស់គាត់ត្រូវបានជាប់គាំងក្នុងរយៈពេល30ឆ្នាំមុន Shendeshu ត្រូវចាក់ចេញនៅពេលគាត់បានឃើញស្ថានភាពនេះប៉ុន្តែភ្លាមនោះគាត់បានកត់សម្គាល់ឃើញផ្កាពណ៌ក្រហមនៅលើតុវាបានរំហឹមគាត់អំពីផ្កាពោធិ៍ទាំងនោះដែលមានក្លិនក្រអូបចម្លែកក្នុងពេលដំណើរគ្នាឡៅពូបាននិយាយម្ដងទៀតដោយច្បាស់ថាឃាតករគឺជាវេជ្ជបណ្ឌិតShendeshu មានប្រតិកម្មភ្លាមក្លិនក្រអូបលើឃាតករទំនងជាក្លិនផ្កាពោធិ៍នោះគឺនិយាយឡៅពូមិនបានស្មានខុសតតែសោះវេជ្ជបណ្ឌិតគឺជាឃាតករដែលបានរត់គេចអស់រយៈពេល30ឆ្នាំមកហើយប្រញាប់ Shendeshu ត្រឡប់មកផ្ទះគ្រូពេទ្យវិញឲ្យគាត់ពិនិត្យមើលរាងកាយរបស់គាត់ដោយហេតុផលថាគាត់អាចឆ្លៀតឱកាសសង្កេតមើលដងរបស់វេជ្ជបណ្ឌិតក្រោកឡើងហើយមានស្នាមវែងនៅជាប់នឹងមេដៃរបស់វេជ្ជបណ្ឌិតបុរសចំណាស់និយាយសម្លឹងមើល Shendeshu យ៉ាងខ្លាំងគំរងចាំឲ្យគាត់មានប្រតិកម្មវេជ្ជបណ្ឌិតបានយកពានរង្វាន់នៅចំហៀងហើយគ្រាន់តែវីយ៉ាងស្អាតនៅពេល Shendeshu ភ្ញាក់ឡើងគាត់បានឃើញ Shine ដេកនៅលើគ្រែមន្ទីរពេទ្យមិនអាចនិយាយបានទេបន្ទាប់មកគ្រូពេទ្យបានចុះមកជាមួយប្រពន្ធរបស់គាត់នៅលើខ្នងរបស់គាត់ហើយបោះគាត់ចូលក្នុងអាងងូតទឹកគាត់បានប្រាប់ Shendeshu កុំបារម្ភជីអូនមិនចេះនិយាយទេព្រោះអណ្ដាតរបស់គាត់ពិការដរាបណាយប់នេះគាត់នឹងកាត់សរសៃប្រសាទនៅក្នុងខ្លួនរបស់ជីអូនតាមរបៀបនេះ Faye នឹងមិនត្រឹមតែបាត់បង់សមត្ថភាពក្នុងការនិយាយប៉ុណ្ណោះទេគាត់នឹងពិការអស់មួយជីវិតដោយប្រពន្ធរបស់គាត់ហើយមូលហេតុដែលគាត់ធ្វើវាគឺដោយសារតែប្រពន្ធគាត់ចាស់ពេកដោយចៃដន្យឲ្យគាត់បានឃើញ CEN គឺស្រដៀងនឹងប្រពន្ធរបស់គាត់នៅគ្រានោះដូច្នេះគាត់ចង់រក្សាសេននៅក្បែរគាត់ដើម្បីជំនួសប្រពន្ធរបស់គាត់ចាប់តាំងពី CN ចែករំលែកបន្ទប់ជាមួយមិត្តស្រីរបស់គាត់នៅពេលដែល CN បាត់ខ្លួនមិត្តល្អរបស់ខ្ញុំប្រកាសជាគាត់សម្គាល់ដូច្នេះគាត់ទើបតែកម្ចាត់មិត្តល្អបំផុតរបស់គាត់ជាមុនវិធីនោះទោះបីសិនបាត់ខ្លួនក៏ដោយក៏គ្មាននរណាម្នាក់មករកគាត់ដែរបន្ទាប់ពីនិយាយអ្វីគ្រប់យ៉ាងវេជ្ជបណ្ឌិតក្រុងនឹងសម្លាប់ប្រពន្ធរបស់គាត់និង Sendeso ភ្លាមនោះកាំភ្លើងរបស់វេជ្ជបណ្ឌិតបានបញ្ឈប់គាត់ខ្ញុំបានឃើញឡៅពូឈរនៅមាត់ទ្វារដោយកាំភ្លើងខ្លីឧត្តមសេនីយ៍តាំងនៅតែមាននៅទីនេះវេជ្ជបណ្ឌិតគិតថាគាត់មានកាំភ្លើងលេងប៉ុន្តែខ្ញុំមិនរំពឹងថាវិនាទីបន្ទាប់ទេវាប្រែថាកូនប្រុសរបស់ឡៅពូក៏ជាប៉ូលីសដែរដូច្នេះគាត់បានលួចកាំភ្លើងរបស់គាត់ខណៈពេលដែលកូនប្រុសរបស់គាត់បានមកលេងគាត់បន្ទាប់មកឡៅពូបានជួយ Shendeshu ស្រែកខ្សែពួរហើយសូមឲ្យគាត់បានសង្កូសយ៉ាងឆាប់រហ័សដោយមិននឹកស្មានដល់វេជ្ជបណ្ឌិតដែលមានប្រតិកម្មដោយផ្ទាល់បានយកអាស៊ីតស៊ុលហ្វូរិកហើយចាក់វាលើឡៅពូបានដកកាំភ្លើងខ្លីរបស់គាត់ដោយជោគជ័យបន្ទាប់មកអ្នកទាំងពីរវាយគ្នាឡៅពូចង់ចាំថាគាត់មិនបានចាប់ឃាតករតនពេទេភ្លាមបានផ្ទុះឡើងជាធម្មពលទំនើបដែលមិនធ្លាប់មានពីមុនមកទាត់នៅក្រោមហោប៉ៅខោរបស់វេជ្ជបណ្ឌិតប៉ុន្តែវេជ្ជបណ្ឌិតបានអនុវត្តទៅពីកណ្ដឹងមាសហើយមិនមានអារម្មណ៍ជឿចាប់ខ្លាំងពេកទេគាត់បានចុចឡៅពូប្រឆាំងនឹងជញ្ជាំងម្ដងទៀតប៉ុន្តែវេជ្ជបណ្ឌិតមិនដែលអនុវត្តក្បាលដែកទេគាត់ត្រូវបានផ្ដួលរំលំដោយឡៅពូដូច្នេះគាត់ក៏រមួលភ្លាមគាត់ជីគ្រូពេទ្យនៅក្រោមគាត់កណ្ដាប់ដៃដែកអៀនខ្មាស់បានស្វាគមន៍ម្ដងហើយម្ដងទៀតគាត់ចង់បញ្ចេញភាពអាម៉ាស់ពីអតីតកាលនៅពេលនេះហើយគាត់បានច្របាច់ករបស់វេជ្ជបណ្ឌិតគ្រូពេទ្យប្រឈមនឹងការស្លាប់ចេញពីសភាពគត់នៃការរស់រានមានជីវិតដុសលូតលាស់ឥតឈប់ឈរដោយចំហៀងគ្រាន់តែប៉ះកាំភ្លើងខ្លីដែលបានទម្លាក់បានផ្ដួចផ្ដើមគំនិតឡើងវិញនៅនាទីចុងក្រោយបន្ទាប់ពីការពិតបានផ្ដួលរំលំឡៅពូវេជ្ជបណ្ឌិតបានផ្លុំក្បាលប្រពន្ធរបស់គាត់បន្ទាប់មកគាត់បានដេញតាមទីដៅរបស់ Shendeshu ដោយសារតែគាត់មានអត្ថប្រយោជន៍នៃការចល័តមិនយូរប៉ុន្មានក៏ចាប់បានគ្រូពេទ្យគាត់បានរើដុំថ្មហើយយាយាមវីគាត់វិញប៉ុន្តែពួកគេមិនត្រូវគ្នាសម្រាប់គូប្រជែងតតែសោះបន្ទាប់ពីដាច់សរសៃឈាមខួរក្បាល3ឬ2ដងគាត់ត្រូវបានគ្រូពេទ្យវីនឹងដីហើយដូចជាគាត់ហៀបនឹងសម្រាប់ Shendeshu ឡៅពូដែលបានបំពេញបន្ថែមឈាមរបស់គាត់បានមកដល់ទាន់ពេលវេលា
ការទាត់មួយបានបញ្ជូនគ្រូពេទ្យហោះចម្ងាយ5ម៉ែត្រទីបំផុតដោយមានការសហការពីអ្នកទាំងពីរវេជ្ជបណ្ឌិតត្រូវបានបង្ក្រាបដោយជោគជ័យកញ្ជ្រោងចាស់ខឹងបានរើសដុំធ្ងន់នៅលើដីហើយត្រៀមកំទេចបិសាចរហូតដល់ស្លាប់ប៉ុន្តែគាត់ត្រូវបានបញ្ឈប់ដោយ Shen Deshu គាត់មិនចង់ឲ្យឡាវពូធ្វើខ្លួនគាត់ជាឃាតសម្រាប់មនុស្សបែបនេះទេនៅពេលនេះឡាវពូយំនឹងយំដូចកូនក្មេងថ្មដែលមានទម្ងន់នៅលើបេះដូងរបស់គាត់អស់រយៈពេល30ឆ្នាំទីបំផុតអាចត្រូវបានដាក់ចុះទាំងស្រុងចុងបញ្ចប់នៃខ្សែភាពយន្តវេជ្ជបណ្ឌិតត្រូវបានកាត់ទោសប្រហារជីវិតតាមច្បាប់ហើយរាងកាយរបស់សែនត្រឡប់មកធំម្ដាវិញការមើលថែអ្នករងរបួស Shen Deshu នៅក្នុងមន្ទីរពេទ្យថៅកែស្ត្រីនៃហាងនំប៉័ងក៏បានមកលេងគាត់ហើយវាច្បាស់ណាស់ថាអ្នកទាំងពីរបានបញ្ចប់ការរស់នៅដោយភាពអាម៉ាស់នៅក្នុងសំណើចរបស់អ្នកទាំង3ខ្សែភាពយន្តនេះក៏បានមកដល់ទីបញ្ចប់ដែរខ្សែភាពយន្តនេះស្រក់ទឹកភ្នែកបើកការឈឺចាប់លាក់កំបាំងរបស់មនុស្សចាស់ដែលរស់នៅតែម្នាក់ឯងដែលត្រូវបានគេបំភ្លេចចោលដោយពេលវេលាជាមួយនឹងករណីដែលមិនបានដោះស្រាយអស់រយៈពេល30ឆ្នាំភាពឯកោនិងភាពងាយរងគ្រោះរបស់ពួកគេត្រូវបានពង្រីកជារៀងរហូតនៅជ្រុងដែលគ្មាននរណាម្នាក់យកចិត្តទុកដាក់ហើយភាពអសកម្មរបស់ប៉ូលីសបានធ្វើឲ្យក្រអឺតក្រទុំរបស់ឃាតកាន់តែក្រអឺតក្រទុំប៉ុន្តែនៅទីបញ្ចប់វាឈានដល់ក្មេងស្រីវ័យក្មេងដែលគ្មានកំហុសជំនួសឲ្យការផ្ដោតលើនរណាជាឃាតករនិយោបានផ្ដោតលើការតាមរកបុរសចំណាស់ទាំងពីរនាក់ប៉ុន្តែអ្វីដែលបង្ហាញនេះជាការពិតគឺថាវិដែលគួរឲ្យខ្លាចជាងឧក្រិដ្ឋកម្មបុគ្គលគឺអំពើហិង្សាតាមលំដាប់ការប្រងើយកន្តើយរបស់ស្ថាប័នការវិភាគទុកចិត្តអ្នកខ្សោយត្រូវបានទុកចោលដោយប្រព័ន្ធនៅពេលចាស់ត្រូវដើរតាមពួកគេនេះគឺជាការចោទប្រកាន់ដោយស្ងៀមស្ងាត់អំពីការបរាជ័យនៃអភិបាលកិច្ចតុលាការនៅក្នុងសង្គមកូរ៉េជាថ្មីម្ដងទៀតយុទ្ធធរអាចយឺតប៉ុន្តែមិនដែលអវត្តមានឡើយហើយអ្នកដែលក្រោកឈរឡើងដើម្បីយុទ្ធធរសំនឹងទទួលបានការចងចាំជារៀងរហូតមិនអីទេខ្ញុំគឺជាកាបូភ្លឺសូមអរគុណចំពោះការចូលចិត្តនិងទស្សនាឃើញអ្នកនៅតាមដងទន្លេនិងបឹង